ក្រុមការងារយើងនឹងជួបមៃក្រូហ្វូនលោកមានប្រធានបទសំខាន់មួយទៀតដែលយើងទាំងអស់គ្នាប្រត្រូវបំពេញទីនោះគឺក្រៅតែពីការទៀមទាឲ្យរដ្ឋាភិបាលឬតំណាងប្រទេសប៉ុនធ្វើការតយុទ្ធភ័ពស្វែងរកយុទ្ធភ័ពអំពីនៃតំណាងប្រកបមួយដល់លោកបណ្ឌិតកាន់លៃនៅក្នុងគូសារបស់គាត់ការស្គាល់ទោសចំពោះរដ្ឋាភិបាលរបបហ៊ុនសែនបច្ចុប្បន្នដែលបានដាក់ លោកខុនលីននេះជានេះតំណាងរាស្ត្ររបស់យើងនៅក្នុងបញ្ជីជាជួនមន្ត្រីស្វាគមន៍នោះគឺយើងនៅតែបន្តគ្រប់គ្រងប្លែកម៉ាន់ដេដូច្នេះសូមយើងស្រែករងទៀតនៅពេលនេះគឺឃើញថាកំពុងតែចាប់បន្ថែមពីអ្នកទៀតដែលជាសកម្មជនពាក់អាវខ្មៅកាវីថ្ងៃច័ន្ទកន្លងទៅនេះដូច្នេះនៅពេលដែលមានថាចាប់ថែមទៅយើងត្រូវស្វាគមន៍មិនបងប្អូនដល់ពេលចាប់ថែមដល់ពេល ចាប់ហើយដល់ហើយបាទសូមអរគុណគឺយើងនៅតែបន្តយុទ្ធនាការយើងដដែលហើយក្នុងពេលនេះដែរខ្ញុំក៏សូមដឹកបងប្អូនតាមកោសសរផងដែរពីតាមឡាយគឺថាក្រុមខាង CBN ដែលជាទូទាត់តែមួយរបស់យើងពេលចាប់ផ្ដើមមុខដំបូងគឺក្រុមដែលមិនគាំទ្រជាពិសេសដោយបង្កប់អីគេហៅថាសងសៅបន្តមកឥឡូវនេះសៅក ឥឡូវនេះទៅជាសំឡេងខ្មែរយើងដឹងព័ត៌មានរហ័សបន្ទាន់ចិត្តរបស់យើងគឺតាមរយៈសំឡេងខ្មែររបស់យើងគឺ SK រួមមើលឃើញទៅគឺយើងឃើញហើយក្នុងការងារគ្រោះឬ CBN ក៏នៅនេះដែរអញ្ចឹងសម្រាប់កម្មវិធីបន្តបន្ទាន់ទៀតគឺនៅពេលដែលមានកម្មវិធីបន្តបន្ទាន់ទៀតគឺ CBN និង SK គឺសំឡេងខ្មែររបស់យើងនឹងបន្តដើម្បីបន្តព័ត៌មានពិតប្រាកដ បាទបងប្អូនលោកជាជនក៏បានសូមអនុញ្ញាតចូលពោះដើម្បីជំរាបសួរតទៅគ្នាថ្ងៃនេះហើយនៅខាងក្រៅគឺមានអតិញ្ញាការសញ្ញាពិធីសិនក៏បន្តែបន្តិចទៀតបាទហើយក្រោយមកគឺយើងមានការថតរូបខាងក្រៅដោយតបងប្អូនឃើញនៅខាងក្រៅនេះគឺយើងមានឡានវ៉ែនដែលដាក់គេហៅថាអតិញ្ញាអូបឡូឬក៏មេក្រូដល់ភូមិនេះគឺជានិមិត្តសញ្ញានៃការបញ្ចេញមតិជាសាធារណៈដែលជាសិទ្ធិរបស់បុគ្គល ឥឡូវនេះយើងសូមមកបង្ហាញដល់កម្មវិធីរបស់យើងវិញសូមស្នើបងប្អូនដែរបាទសូមតាមលើដៃ